Channel YouTube Kplus Knowledge Kodoji Facebook page Kplus Knowledge Kanapinis Kplus Knowledge Mean Atabot Podemin Tmoy Tmoy Del Tung Tuning Amrit Ning Sampodamit Jet Ochum Noi Krum Tro Dol Uykran Hai Cassette New York Tam Bandri Kata Sarot Amrit Ning Sampodamit Ochum Noi Krum Tro Dol Uykran Hai Hai Ning Min Ajit Sakumrat Nika Krum Tro Nepil Pachabon Urbok Puke Dol Urirot Tapibal Tikron Kiu Sobrap Rajipil ដោយយូទៀតនោះទេកាសែតបានចុះផ្សាយទៀតថាថ្មីថ្មីនេះប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រកាសពីការផ្តល់ជំនួយយោធាថ្មីចំនួន400លានដុល្លារបន្ថែមទៀតក៏ដូចជាបដិញ្ញានឹងចូលជាមួយអ៊ុយក្រែនជារៀងរហូតតាមដែលអាចធ្វើទៅបានប៉ុន្តែគ្មាននរណាម្នាក់រំពឹងថាអាមេរិកនឹងមានការគ្រប់គ្រងនៅទឹកប្រាក់គ្រប់លានដុល្លារដល់អ៊ុយក្រែនទៀតនោះទេនៅពេលដែលកញ្ចប់ជំនួយផ្នែកយោធានិងជំនួយផ្សេងទៀត របស់ទីក្រុងវ៉ាស៊ីនតោនដែលកំណត់ក្នុងទំហំទឹកប្រាក់54,000,000ដុល្លារអស់ពីឃ្លាំងនោះទន្ទឹមនឹងនោះក្រុមមន្ត្រីបានសារភាពប្រាប់កាសែតThe New York Times ថាស្តុកអាវុធរបស់អាមេរិកនឹងអឺរ៉ុបនឹងធ្លាក់ចុះហើយអស់ពីឃ្លាំងនៅពេលណាមួយហើយវានឹងពិបាកសម្រាប់ការផ្គត់ផ្គង់ក្នុងកម្រិតកំណត់បន្ទាប់ ពីជំនួយយោធារបស់អ៊ុយក្រែនដែលអនុម័តដោយសភាអាមេរិកមានរយៈពេលរហូតដល់ត្រីមាសទី2នៃឆ្នាំក្រោយគូរំលឹកថាប្រទេសរុស្ស៊ីបានចាប់ផ្ដើមប្រតិបត្តិការយោធាពិសេសរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈ បន្ទាប់ពីសាធារណរដ្ឋប្រជាមានិតឌូណេតនិងលូហានបានអំពាវនាវសូមជំនួយក្នុងការការពារខ្លួនប្រឆាំងទៅនឹងការបង្កហេតុរបស់អ៊ុយក្រែនការឆ្លើយតបទៅនឹងប្រតិបត្តិការរបស់រុស្ស៊ីបណ្ដាប្រទេសលើកខាងលិចបានដាក់ចេញនៅយុទ្ធនាការដាក់ទណ្ឌកម្មទ្រង់ទ្រាយធំប្រឆាំងទៅនឹងទីក្រុងមូស្គូហើយបានកំពុងផ្គត់ផ្គង់អាវុធដល់អ៊ុយក្រែនទៀតផងដែរទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹង បញ្ចប់អេដមីនក៏សូមអំពាវនាវដល់ប្រិយមិត្តសូមចូលទៅកាន់ Facebook page Kplus Knowledge សូមជួយចុច Like និង Follow ដើម្បីទទួលបានវីដេអូថ្មីៗពី Kplus Knowledge សូមអរគុណនិងសូមជម្រាបលា